សូមគោរពនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាវីដេអូនៅលើ Channel YouTube រឿងរ៉ាវសិល្បៈសូមជួយចុច Subscribe លើ Channel រឿងរ៉ាវសិល្បៈដើម្បីទទួលបានដំណឹងនិងព្រឹត្តិការណ៍សិល្បៈថ្មីៗដែលរហ័សនិងមានប្រភពច្បាស់លាស់ថ្ងៃនេះនាងខ្ញុំរតចន្ទធីតាមានព័ត៌មានថ្មីមួយចង់ជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងពាក់ព័ន្ធជាមួយនឹងការបិទមិនអោយសម្លៀកបំពាក់បុរាណខ្មែរដែលច្នៃប្រឆាំងពីទម្រង់ដើមនៃបែបផែនរបស់ខ្មែរយើងឲ្យចូលទៅទស្សនាប្រាសាទអង្គរវត្តទៀតទេដែលការបិទនេះគឺធ្វើឡើងចាប់តាំងពីថ្ងៃទី13ខែកក្កដាឆ្នាំ2026មកម្លេះពលគឺតាំងពីសប្តាហ៍មុនមកអញ្ចឹងណាហើយការប្រកាសបិទនេះផងដែរគឺក្រោយពីអាជ្ញាធរជាតិអប្សរាលោកបានសហការជាមួយនឹងមន្ទីរវប្បធម៌និងវិចិត្រសិល្បៈនៃខេត្តសៀមរាបដោយបានចុះទៅធ្វើការអប់រំណែនាំដល់អាជីវករដែលគាត់ប្រកបរបរជួឈុតបុរាណនៅមុខប្រាសាទអង្គរវត្តយើងនឹងកាលពីថ្ងៃទី13ខែកក្កដាកន្លងទៅប៉ុន្តែព័ត៌មានត្រូវបានទំព័រ Facebook ផ្លូវការរបស់អាជ្ញាធរជាតិអប្សរាបង្ហោះចែកចាយនៅថ្ងៃទី14អញ្ចឹងបានន័យថាគាត់ចុះទៅអប់រំនៅថ្ងៃទី13ដល់ពេលព័ត៌មាននឹងចេញផ្សាយនៅថ្ងៃទី14អញ្ចឹងណាក្រោយមួយថ្ងៃដោយខ្លឹមសារព័ត៌មាននោះបានឲ្យដឹងថាមន្ត្រីអាជ្ញាធរជាតិអប្សរាលោកបានសហការជាមួយនឹងមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តសៀមរាបជាមួយនឹងអាជ្ញាធរដែនដីរួមជាមួយនឹងប៉ូលីសការពារតំបន់បេតិកភណ្ឌផងដែរបានចុះជួបសំណេះសំណាលជាមួយនឹងក្រុមអាជីវករដែលបម្រើសេវាកម្មជួសជុលសម្លៀកបំពាក់បែបខ្មែរឲ្យទៅភ្ញៀវទេសចរទាំងអស់ដែលបានមកទស្សនានៅប្រាសាទនៅក្នុងតំបន់រមណីយដ្ឋានអង្គរវត្តរបស់យើងហ្នឹងហើយការជួបសំណេះសំណាលនេះគឺធ្វើឡើងនៅក្នុងគោលបំណងចង់ឲ្យក្រុមអាជីវករទាំងអស់ដែលប្រកបមុខរបរបម្រើសេវាកម្មតុបតែងឬក៏ជួលឈុតសម្លៀកបំពាក់បែបប្រពៃណីខ្មែរទៅដល់ភ្ញៀវទេសចរឲ្យចូលទស្សនាប្រាសាទអង្គរហ្នឹងថតរូបថតអីជាដើមហ្នឹងឲ្យពួកគាត់បានយល់ដឹងត្រឹមត្រូវនៅរចនាបថនិងក្បួនខ្នាតសម្លៀកបំពាក់ប្រពៃណីបុរាណខ្មែរយើងណានឹងបានយល់ដឹងថាអ្វីដែលមិនមែនជាប្រពៃណីខ្មែរហើយបម្រើឲ្យវប្បធម៌របស់បរទេសនៅក្នុងនោះផងដែរមន្ត្រីរបស់ការិយាល័យសូនរូបនៃមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តសៀមរាបដែលជំនាញទៅលើសិល្បៈបុរាណខ្មែរនឹងបានស្រាវជ្រាវលើផ្នែកសម្លៀកបំពាក់ខ្មែរអស់រយៈពេលជាច្រើនឆ្នាំនោះគឺលោកច័ន្ទសុភ័ណ្ឌបានឲ្យដឹងថាពេលបច្ចុប្បន្ននេះគឺមានអាជីវករមួយចំនួននៅពីមុខបរិវេណប្រាសាទអង្គរវត្តបានជួសឈុតសម្លៀកបំពាក់បុរាណបានស្លៀកពាក់ខុសពីទម្រង់ដើមមានដល់ទៅ 70% ពិសេសការប្រើប្រាស់កណាត់និងគ្រឿងអលង្ការដែលនាំចូលមកពីប្រទេសថៃលោកច័ន្ទសុភ័ណ្ឌគាត់បានលើកឡើងថាសកម្មភាពទាំងអស់នេះវាប្រឆាំងពីអត្តសញ្ញាណជាតិរបស់ខ្មែរនិងវប្បធម៌របស់ខ្មែរយើងទាំងស្រុងតែម្ដងណាវាដូចជាការដែលយើងបម្រើឲ្យវប្បធម៌បរទេសទៅវិញលោកបានបញ្យល់ថាការស្លៀកពាក់បែបបុរាណខ្មែរហ្នឹងគឺត្រូវតែប្រើកណាត់និងគ្រឿងអលង្ការដែលជារបស់ខ្មែរហើយក៏មិនត្រូវកែច្នៃឈុតណាមួយឲ្យខុសពីក្បួនខ្នាតរបស់ខ្មែរយើងនោះដែរការប្រើប្រាស់គ្រឿងអលង្ការនិងកណាត់ទៀតសោតក៏មិនត្រឹមត្រូវទៅតាមឋានៈរបស់មនុស្សខ្មែរនៅក្នុងសម័យបុរាណទៀតការស្លៀកពាក់និងការតុបតែងខ្លួនរបស់ខ្មែរយើងពីបុរាណមកមានទម្រង់ច្បាស់លាស់ទៅតាមឋានៈយុស័ករាប់ចាប់តាំងពីព្រះមហាក្សត្ររហូតដល់រាជសាមញ្ញឧទាហរណ៍ថាដូចជាសម្លៀកបំពាក់ហូលដែលធ្វើពីសូត្រសម្រាប់ព្រះមហាក្សត្រម្ចាស់ក្សត្រីជាដើមអញ្ចឹងទៅហើយកណាត់ល្បើកនិងល្បើកជាប់ជើងសម្រាប់ឋានៈសេដ្ឋីកហបតីនិងកណាត់ដែលត្បាញពីកប្បាសគឺសម្រាប់មនុស្សសាមញ្ញទូទៅអីជាដើមអញ្ចឹងទៅប្រជាពលរដ្ឋអីទៅបើទោះបីជាមានរឿងទាំងអស់នេះកើតឡើងប៉ុន្តែលោកច័ន្ទសុភ័ណ្ឌនៅតែលើកទឹកចិត្តឲ្យអាជីវករទាំងអស់ចូលរួមកែប្រែនិងកែតម្រូវបន្តិចម្ដងដោយងាកមកប្រើហូលសូត្រឬមួយក៏ល្បើកពេជ្រល្បើករងជើងនិងគ្រឿងអលង្ការខ្មែរយើងដែលជាការលើកតម្កើងពីអ្នកតម្បាញជាងតើងខ្មែរហើយបង្ហាញតាំងពីវប្បធម៌ខ្មែរឲ្យនៅគង់វង្សមិនបាត់បង់ទៀតផងបន្ថែមពីលើអីដែលលោកច័ន្ទសុភ័ណ្ឌបានលើកឡើងលោកទេសសុធីអនុប្រធានរបស់នាយកដ្ឋានអភិវឌ្ឍទេសចរនិងវប្បធម៌នៃអាជ្ញាធរជាតិអប្សរាក៏បានថ្លែងថាការជួសសម្លៀកបំពាក់ឬក៏ឈុតបុរាណមួយចំនួននៅតំបន់ប្រាសាទអង្គរមិនត្រឹមត្រូវតាមទម្រង់ដើមហើយកន្លងមកក៏មានការរិះគន់ជាបន្តបន្ទាប់និងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់តម្លៃនៃវប្បធម៌ខ្មែរយើងអាជ្ញាធរជាតិអប្សរានិងមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តសៀមរាបបានសំណូមពរឲ្យក្រុមអាជីវករទាំងអស់ដែលបម្រើការទៅលើសេវាកម្មជួសឈុតសម្លៀកបំពាក់ឬមួយក៏ឈុតបុរាណកាត់បន្ថយរហូតឈានទៅដល់ការបញ្ចប់ការប្រើប្រាស់កណាត់បរទេសដូចជាកណាត់ដែលមានតម្លៃថោកដែលនាំចូលពីប្រទេសថៃទាំងស្រុងក្រោយពីព័ត៌មាននៃការបិទមិនឲ្យស្លៀកសម្លៀកបំពាក់បុរាណដែលខុសបែបផែននិងប្រឆាំងពីទម្រង់ដើមរបស់ខ្មែរនេះត្រូវបានផ្សាយជាសាធារណៈហើយវាទូលំទូលាយមែនទែននៅលើបណ្ដាញសង្គមអ្នករស់នៅឯផ្ទះលេខ2នោះការទុកមិនសុខចិត្តអីទេស្រាប់តែ
កាសែតស្រុកគេនោះបានចេញផ្សាយព័ត៌មានមួយគេដាក់ចំណងជើងថាប្រាសាទអង្គរវត្តហាមឃាត់ការស្លៀកសម្លៀកបំពាក់ខ្មែរដែលមិនមែនជារចនាបថខ្មែរពិតប្រាកដទាំងដែលចំណងជើងនេះគឺវាផ្ទុយស្រឡះពីអត្ថន័យនិងខ្លឹមសារដើមដែលទំព័រ Facebook ផ្លូវការរបស់អាជ្ញាធរជាតិអប្សរាលោកបានបង្ហោះចេញទៅកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2026ដោយសាររឿងទាំងអស់ហ្នឹងហើយទំព័រ Facebook ផ្លូវការរបស់អាជ្ញាធរជាតិអប្សរារបស់យើងនៅថ្ងៃទី17ខែកក្កដាឆ្នាំ2026ក៏បានបង្ហោះសារមួយទៀតដោយបានលើកឡើងថាអាជ្ញាធរជាតិអប្សរាបានពិនិត្យឃើញថាសារព័ត៌មាន Household English បានចុះផ្សាយនៅអត្ថបទមួយមានចំណងជើងថាគេសរសេរជាភាសាអង់គ្លេសនៅប៉ុន្តែនាងខ្ញុំបកត្រួសជាភាសាខ្មែរជូនគឺ Household English ហ្នឹងគេបានដាក់ចំណងជើងថាប្រាសាទអង្គរវត្តហាមឃាត់ការស្លៀកសម្លៀកបំពាក់ខ្មែរដែលមិនមែនជារចនាបថខ្មែរពិតប្រាកដទាំងដែលចំណងជើងនេះវាប្រឆាចពីការពិតខ្លឹមសារនិងគោលបំណងដើមនៃការដែលចុះទៅអប់រំណែនាំនិងបណ្ដុះបណ្ដាលអាជីវករឲ្យយល់ដឹងកាន់តែច្បាស់និងចូលរួមចំណែកនៅក្នុងការប្រើប្រាស់ឲ្យបានត្រឹមត្រូវជាងនេះទៅទៀតគឺការថែរក្សានិងការលើកតម្លៃនៅសម្លៀកបំពាក់ប្រពៃណីបុរាណខ្មែរយើងដែលជាអត្តសញ្ញាណជាតិនិងជាបេតិកភណ្ឌអរូបីនៅក្នុងតំបន់អង្គរបេតិកភណ្ឌពិភពលោកអាជ្ញាធរជាតិអប្សរាបានគូបញ្ជាក់បន្ថែមជាថ្មីម្ដងទៀតថាកិច្ចការពីវប្បធម៌ខ្មែរជាកាតព្វកិច្ចរួមគ្មានទីបញ្ចប់ដែលត្រូវការកិច្ចសហការអន្តរវិស័យរវាងស្ថាប័នរដ្ឋនគរបាលក្រសួងពាក់ព័ន្ធនិងវិស័យឯកជនមែនតើចាប់តាំងពីឆ្នាំ2016មកអាជ្ញាធរជាតិអប្សរាបានដាក់ចេញក្រុមប្រតិបត្តិអង្គរដើម្បីណែនាំការស្លៀកពាក់ឲ្យសមរម្យនៅក្នុងទីសក្ការៈអង្គរនិងសុវត្ថិភាពភ្ញៀវទេសចរផងដែរសម្លៀកបំពាក់បុរាណខ្មែរមានអត្តសញ្ញាណនិងមានលក្ខណៈពិសេសច្បាស់លាស់មានឯកសារស្រាវជ្រាវត្រឹមត្រូវដែលអាចរកបាននៅក្រសួងមន្ទីរវប្បធម៌ឬមួយក៏សារមន្ទីរជាតិសារមន្ទីរវេទនភ័ណ្ឌប្រពៃណីអាស៊ីគេហទំព័រឬមួយក៏ Facebook ផ្លូវការរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ដូចជាទំព័រ Facebook ផ្លូវការរបស់អាជ្ញាធរជាតិអប្សរាអីជាដើមអីចឹងទៅហើយការចុះផ្សាយនិងតម្រង់ទិសពីការស្លៀកពាក់និងការទស្សនានៅតំបន់រមណីយដ្ឋានអង្គរគឺដើម្បីរក្សាតម្លៃដើមបង្កើនមោទនភាពជាតិនិងគោរពដល់ទីសក្ការៈអាជីវករមានសិទ្ធិសេរីភាពនៅក្នុងការប្រកបអាជីវកម្មប៉ុន្តែក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ដូចជាអាជ្ញាធរជាតិអប្សរាមានភារកិច្ចនៅក្នុងការជួយតម្រង់ទិសឲ្យមានការចូលរួមកុំឲ្យលក់ផលិតផលខ្វះគុណភាពតម្លៃខ្ពស់ហួសហេតុពេកឬមួយក៏សម្លៀកបំពាក់ជួលនិងលក់នឹងវាខុសពីទម្រង់ដើមណាដែលមិនមែនជារបស់ខ្មែរយើងហើយរាល់ការចូលទស្សនាដោយស្លៀកសម្លៀកបំពាក់សមរម្យទាំងបែបសម័យឬមួយក៏បុរាណសុទ្ធតែបង្ហាញពីការគោរពដូនតានិងបេតិកភណ្ឌរបស់ជាតិយើងអញ្ចឹងបានន័យថាវាផ្ទុយស្រឡះខុសពីគ្នាហ្មងគេគ្រាន់តែឃើញយើងបង្ហោះពាក់ព័ន្ធជាមួយនឹងការចុះទៅណែនាំអប់រំទៅដល់អាជីវករនៅតំបន់ពីមុខប្រាសាទអង្គរវត្តហ្នឹងដើម្បីកុំឲ្យមានភាពខុសឆ្គងឆ្គងបន្ថែមទៀតអីចឹងទៅគេក៏គិតថាជាអីដែលគេចង់យកទៅបកប្រែអីចេញផ្សេងអីចឹងទៅប៉ុន្តែយ៉ាងណាមិញទំព័រ Facebook ផ្លូវការរបស់អាជ្ញាធរជាតិអប្សរាបានចេញមកបកស្រាយរួចហើយពាក់ព័ន្ធជាមួយនឹងអ្វីដែលគេចុះផ្សាយនិងអ្វីដែលយើងបានចុះផ្សាយអញ្ចឹងបើសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងពីដំណឹងថ្មីពីរឿងរ៉ាវសិល្បៈខ្មែរយើងដែលកំពុងតែកើតឡើងនាពេលបច្ចុប្បន្ននេះកុំភ្លេចជួយចុច Subscribe នៅលើ Channel YouTube រឿងរ៉ាវសិល្បៈរបស់នាងខ្ញុំដោយនាងខ្ញុំរតចន្ទធីតានឹងធ្វើការជម្រាបជូនរឿងរ៉ាវផ្សេងពាក់ព័ន្ធជាមួយនឹងសិល្បៈក្នុងស្រុកថ្មីរាល់ថ្ងៃថ្ងៃខ្លះអាចជាកិច្ចសម្ភាសន៍ផ្ទាល់ជាមួយនឹងសិល្បករសិល្បករនីអាចជាតារាចម្រៀងវកញ្ញាបរោះឯកឬមួយក៏តារាបង្ហាញម៉ូដជាងគំនូរអ្នកច្នៃម៉ូដនិងអ្នកផ្សេងទៀតឬមួយក៏បុគ្គលដែលពាក់ព័ន្ធជាមួយនឹងវិស័យសិល្បៈយើងជាដើមអញ្ចឹងទៅឬដូចថ្ងៃនេះជាដើមពុកម៉ែបងប្អូនអាចនឹងលឺនាងខ្ញុំមកជម្រាបជូនជាដំណឹងអីមួយពីកិច្ចការងារសិល្បៈរបស់យើងការថែរក្សាពីបេតិកភណ្ឌវប្បធម៌ការអភិរក្សវប្បធម៌ដូចជាវីដេអូនេះជាដើមណាមែនតើមិនមែនជាកិច្ចសម្ភាសន៍ដោយដែលបងប្អូនធ្លាប់ឃើញកន្លងមកឃើញនាងខ្ញុំបងស្រីបូសុគន្ធានិងលោកអេងស៊ីមេងអង្គុយនៅក្រោមដើមឈើខ្លះអីខ្លះក្នុង office ខ្លះអីចឹងទៅប៉ុន្តែថ្ងៃខ្លះអាចនឹងឃើញនាងខ្ញុំចេញមកបង្កើតវីដេអូបែបអញ្ចឹងបែបដូចដែលកំពុងធ្វើនេះគឺការដែលបង្កើតវីដេអូនិយាយអំពីរឿងរ៉ាវសិល្បៈតែម្ដងដោយសារតែនាងខ្ញុំមិនចង់ធ្វើវីដេអូបែបរឹបបតឹបអីខ្លាំងពេកទេអញ្ចឹងទៅក៏គិតថាធ្វើបែបណាងាយឲ្យតែបានជម្រាបជូនដំណឹងនិងរឿងរ៉ាវថ្មីជូនទៅកាន់ពុកម៉ែបងប្អូនហើយមែនតើនាងខ្ញុំបង្កើត Channel YouTube នេះឡើងមកគឺដើម្បីនិយាយអំពីរឿងរ៉ាវសិល្បៈរឿងដែលកើតឡើងនៅក្នុងរង្វង់សិល្បៈហើយយើងទាំងអស់គ្នាអាចចូលរួមថែរក្សាសិល្បៈខ្មែរយើងបានគ្រប់មធ្យោបាយតាមដែលយើងអាចធ្វើទៅបានមានជំនាញអីចេះអានឹងធ្វើអានឹងទៅបានន័យថាមិនចាំបាច់ត្រូវតតែជាអ្នកជំនាញទៅអាចចូលរួមបានមិនមែនទេបានន័យថាគ្រាន់តែយើងមានចិត្តនៅក្នុងការចង់ចូលរួមជួយផ្សព្វផ្សាយមធ្យោបាយអីក៏ដោយគឺយើងអាចធ្វើបានដែរអញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយមកនៅលើ Channel YouTube រឿងរ៉ាវសិល្បៈហើយស្អែកនឹងមានដំណឹងថ្មីពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍សិល្បៈមកជម្រាបជូនពុកម៉ែបងប្អូនពីនាងខ្ញុំរតចន្ទធីតាម្ចាស់ Channel YouTube រឿងរ៉ាវសិល្បៈសូមអរគុណសូមគោរពលា